ានតយមមិនមានជួយមកពីដាលេងមកពីសុខណាណាត់ខាត់ណាត់ខាត់ដល់មានទៅណាបានទៅអត់បានទៅទេបាទមានប៉ាសពតស្ពតមកអត់ទាន់មកដល់ប៉ុណ្ណាវាបងលុយទេមិនដឹងមកចាំមើលមកផងពីខាងខ្លះយកមកពីដាលេងសុខសบายហ្នឹងណាបាទអត់ស្បាយឬអត់បានតើចាំបានជាធម៌ព្រះលោកថាលើលើកលែងណាមួយឲ្យត្រូវនឹងរឿងញោមញោមហ៊ានធម៌ព្រះមានច្រើនលើកលែងណាមួយត្រូវណាមែនធម៌ព្រះមានច្រើនលើកលែងណាមួយធម៌ព្រះលែងណាញោមហើយញោមបានទៅអត់បានទៅណាស់ធម៌យូរហើយធ្វើបន់យូរហើយហើយលើធម៌កន្លែងណាមួយត្រូវនឹងរឿងនឹងបន់ប៉ុណ្ណារឿងដាលេងអត់សบายចិត្តទេរឿងដាលេងអត់សบายចិត្តនឹងមានព្រះរត់ចេញពីវាំងអានិច្ចំទុក្ខំអនត្តាធម៌ត្រៃលក្ខញោមគណានឹងឲ្យត្រៃលក្ខបាទធម៌ត្រៃលក្ខត្រៃលក្ខត្រៃលក្ខប្រែថាលក្ខណៈបាយយ៉ាងសម្រាប់មនុស្សសัตว์វត្ថុអវ័យវ័យនៅក្នុងលោកហ្នឹងគឺត្រូវទាំងអស់តាមមានខុសហើយញោមណាណាខុសនេះណាចាំប្រែថាមិនទៀងមិនទៀងតបមិនទៀងមិនទៀងយ៉ាងម៉េចអានិច្ចំមិនទៀងឡើយណាអត់ដឹងទេមិនទៀងត្រង់ដែលថាញោមនិងកូនទាំងអស់គ្នាសង្ឃឹមថាទៀងណាញោមណាសង្ឃឹមថាទៀងថានឹងបានប្រើលេងសប្បាយជាមួយគ្នាមួយកូនមួយចៅអត់មានមិនសង្ឃឹមនេះគឺថាសង្ឃឹម 100% មកញោមណាណាសង្ឃឹមហើយសប្បាយទុកជាមុនណាញោមណាណាសบายទុកជីមុនចំណាយលុយកាក់អស់ប្រមាណក៏មិនស្ដាយអត់ទេហើយទៅបានជួនម្ដាយទៅជាមួយបងប្អូនទៅសบายនៅទីកន្លែងហើយចង់សบายណាហើយសង្ឃឹម 100% ហ្នឹងបែរទៅជាមិនទៀងមិនទៀងបែរទៅជាប្រែប្រួលទៅជាអស់សង្ឃឹមតើជាឡាយសបាយតើជាការຕົកអញោមណានេះធម៌ព្រះឃើញចឹងអញោមអញោមរៀនធម៌ព្រះយ៉ាងហោចណាស់អើយយើងឃើញខ្លះខ្លះណាថាជីវិតរបស់យើងឥឡូវជួបធម៌ហ្នឹងធម៌ហ្នឹងគេហៅស្អីអញោមយើងធម៌ហ្នឹងគេហៅថាធម៌ត្រៃលក្ខត្រៃលក្ខណាញោមណាធម៌ត្រៃលក្ខគឺមិនទៀងទៀងអានិច្ចំប្រែថាមិនទៀងហើយតើមានអានិច្ចំមានទៀងទុក្ខំគប់សុខទុក្ខំហ្នឹងហើយហើយតើមានទុក្ខំមានអនត្តាអនត្តាហើយញោមមកជិះទុក្ខំប្រែថាម៉េចទុក្ខំទុក្ខំប្រែថាវាអត់ស្រួលវាអត់សុបាយអត់ស្រួលនៅក្នុងចិត្តអត់ស្រួលនៅក្នុងកាយអត់ស្រួលនៅក្នុងវាចាណាញោមជឿមកវិញកាលណាដូចជាមាត់ធំធំមាត់ធំធំខុសផ្លៃពីមុនណាញោមហ่ะចុះ
បើគេថោងយើងថោងដែរយាយអីអត់ទៅមាននៅក្នុងជីវិតរបស់យើងហ្នឹងណាញោមកណាកាលណាមិនមានការប្រែប្រួលអ្វីមួយមិនដូចបំណងរបស់យើងមានសេចក្តីទុកហើយតែមានសេចក្តីទុកហើយគឺមានអនត្តាពីព្រោះអ្វីអ្វីគ្រប់យ៉ាងមិនមែនជារបស់ខ្លួនយើងគ្រប់គ្រងមិនបានអញ្ចឹងទៅក៏វាទៅតាមរបស់វាទៅណាសភាវៈវិយ៉ាងណាក៏វាទៅយ៉ាងនោះទៅណាយល់មកអញ្ចឹងធម៌ហ្នឹងហៅថាត្រៃលក្ខណ៍ណាយល់មកណាខ្ញុំចំណាំរៀនធម៌ហ្នឹងឲ្យយល់ធម៌នៅក្នុងជីវិតយើងអញ្ចឹងណាបាទត្រៃលក្ខណ៍លក្ខណៈ3យ៉ាងនៅក្នុងលោកយើងហ្នឹងមិនចំពោះតែមនុស្សមិនចំពោះតែសត្វគឺថាវត្ថុអ្វីអ្វីគ្រប់បែបយ៉ាងទាំងអស់ហ្នឹងសុទ្ធតែមានត្រៃលក្ខណ៍ញោមណាមានការប្រែប្រួលមានសេចក្តីទុក្ខនឹងមិនមែនជារបស់ខ្លួនកើតហើយប្រែប្រួលប្រែប្រួលហើយនឹងបាត់ទៅវិញណាញោមណាអ្វីៗគ្រប់បែបយ៉ាងអស់ដែកក៏ដោយឈើក៏ដោយថ្មក៏ដោយអ្វីៗក៏ដោយនៅក្នុងលោកហ្នឹងស្ថិតនៅក្នុងត្រៃលក្ខណ៍ទាំង3ហ្នឹងណាញោមណាបាទអញ្ចឹងញោមចេះព័ត៌ត្រៃលក្ខណ៍ហ្នឹងហើយអ្នកណាមួយដែលឃើញធម៌ត្រៃលក្ខណ៍ហ្នឹងជានិច្ចកាលនៅក្នុងអារម្មណ៍យានិចញោមអ្នកនឹងបានសម្រេចធម៌ចន់ពុះមកណាឃើញអ្វីអ្វីមិនទៀងឃើញអ្វីអ្វីទៅទុកឃើញអ្វីអ្វីមិនមែនជារបស់ខ្លួនអត់ចង់បានអីទាំងអស់អត់មានជាប់ជំពាក់អត់មានណាចង់បានញោមបានសម្រេចធម៌ចង់បានស្អីបើយើងចង់បានយើងជាប់ជំពាក់នៅក្នុងអារម្មណ៍បងអ្វីអ្វីដែលយើងចូលជំពាក់នៅក្នុងអារម្មណ៍ហ្នឹងវាមានអនិច្ចំទុក្ខអនត្តាបើយើងមិនចូលជំពាក់ទេយើងអត់មានទេណាយោណាបាទអញ្ចឹងអត់មានធម៌ទាំង3ហ្នឹងគឺបានសម្រេចធម៌ចន់ខ្ពស់ណាយោមកណាបាទធម៌ទាំង3ហ្នឹងសំខាន់ណាយោណាបាទសំខាន់មែនតើបាទអញ្ចឹងយើងយល់ធម៌យើងប្រតិបត្តិធម៌យើងឃើញធម៌ទាំង3នៅក្នុងជីវិតរបស់យើងគ្រប់ពេលវេលាគ្រប់នាទីទាំងអស់យើងនឹងបានសម្រេចធម៌ណាញោមណាតែយើងពេលច្រើនបំផុតយើងឃើញធម៌តិចណាស់ញោមជីវិតរបស់យើងនឹងច្រើនរស់នៅជាមួយវត្ថុផ្សេងផ្សេងណាផ្សេងផ្សេងឃើញធម៌វត្ថុផ្សេងផ្សេងរបស់ផ្សេងផ្សេងរស់នៅរាល់ថ្ងៃហ្នឹងណាញោមណាហើយបើសិនជាយើងរស់នៅជាមួយធម៌ណាយើងដោះស្រាយនៅសេចក្តីទុក្ខនៅសេចក្តីកង្វល់នឹងច្រើនរហូតដល់លែងមានទុក្ខនៅក្នុងវិលវត្តអសង្សារណាញោមណាអញ្ចឹងអ្វីដែលយើងរំពឹងទុកថានឹងបានហើយត្រឡប់ទៅជាមិនបានមកពីអ្វីអ្វីនោះវាស្ថិតនៅក្នុងត្រៃលក្ខធម៌ត្រៃលក្ខអូត្រៃលក្ខធម៌លក្ខណៈ3នៃលោកនឹងណាញោមណាយកខ្លះៗហ្នឹងណាញោមយកប៉ុណ្ណឹងយាយសើប៉ុណ្ណឹងថ្ងៃនេះជា
ថ្ងៃប្រពោះ8កើតខែស្រាបឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី8ខែសីហាគឺសករាជ2019 8កើតត្រូវនៅថ្ងៃទី8ដែរហ្នឹងមក8អូជាថ្ងៃសិលញាតិញោមពុទ្ធបរិស័ទបានជិះមកធ្វើទីរសាសិលសូមអនុមោទនាត្រៃអចំពោះបណ្ឌិតសិលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាថ្ងៃនេះសូមលើកយករឿងមួយមកចែកជូនញាតិញោមពុទ្ធបរិស័ទជាទីសម្ដាប់ហើយនឹងពិចារណាដើម្បីជាគតិជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនារបស់យើងរឿងហ្នឹងឈ្មោះហៅថារឿងនាងបតុមវតីណាស់ជាប់ឮយំអត់រឿងនាងបតុមវតីយំមកបតុមមានន័យថាម៉េចយំបបតុមៈឬក៏បតុមនឹងប្រែថាផ្កាឈូកផ្កាឈូកបបតៃឬក៏បតុមបតៃនឹងប្រែថាស្ត្រីដែលមានផ្កាឈូកឃើញមកស្ត្រីដែលមានផ្កាឈូកហើយហេតុអីបានជានាងនឹងមានផ្កាឈូកហើយផ្កាឈូកនឹងផ្កាឈូកយ៉ាងម៉េចចឹងសូមតាមដានទាំងអស់គ្នាឃើញមកនៅរៀងរាល់ព្រឹកព្រហៀងនាងបតុមវតីនឹងតែងតែទៅធ្វើការនៅវាលស្រែនៅថ្ងៃមួយនាងដើរទៅតាមផ្លូវហ្នឹងក៏ឃើញស្រះពោពេញទៅដោយការឈូកការឈូកនឹងរីកល្អញោមនាងក៏ស្រឡាញ់ពេញចិត្តនឹងការឈូកហ្នឹងក៏សម្រេចចិត្តចុះទៅក្នុងស្រះហ្នឹងបេះផ្កាឈូកហើយបេះផ្កាឈូករួចហើយក៏កាច់ផ្លិតឈូកហ្នឹងខ្ចប់ផ្កាឈូកហ្នឹងហើយឡើងពីស្រះដើរបន្តដំណើរទៅតូបរបស់នាងហើយពេលដែរនាងទៅដល់ខ្ទមក៏នាងយកលេខ500គ្រាប់ស្វាលេខញោមនាងយកលេខហ្នឹង500គ្រាប់ចប់នឹងស្លឹកឈូកពេលដែលនាងកំពុងតែខ្ចប់លេខនឹងស្លឹកឈូកហ្នឹងក៏ក្រឡេកទៅឃើញព្រះបច្ច័យកពុទ្ធកំពុងតែទ្រង់ហើយនាងឃើញព្រះបច្ច័យកពុទ្ធអញ្ចឹងក៏មានសេចក្តីជ្រះថ្លានាងយកកាឈូហើយនឹងលេខដែលនាងខ្ចប់នឹងស្លឹកឈូកហ្នឹងទៅដាក់បាត្រព្រះបច្ច័យកពុទ្ធហ្នឹងពេលដែលព្រះបច្ច័យកពុទ្ធហ្នឹងទទួលនៅទេយទានរបស់នាងហើយក៏និមន្តដើរចេញទៅពេលដែលព្រះអង្គនិមន្តដើរចេញបានបន្តិចនាងហ្នឹងក៏នឹកភ្នកឃើញថាតែទានរបស់នាងហាក់ដូចជាមិនសមគួរហាក់ដូចជាមិនសមរម្យអញ្ចឹងក៏ដើរ
ទៅតាមព្រះវិច័យគពុទ្ធខាងក្រោយហ្នឹងពួកហើយក៏ពោលពាក្យដល់ព្រះវិច័យគពុទ្ធនឹងថាបើពិតព្រះអង្គជាបព្វជិះដល់ចម្រើនខ្ញុំព្រះករុណាបានថ្វាយនៅការឈូកព្រមទាំងលៀកទាំងអស់ហ្នឹងហាក់ដូចជាមិនសមគួរសូមព្រះអង្គមេត្តាខន្តីអភ័យទោសផងខ្ញុំព្រះអង្គសូមសច្ចៈប្រាថ្នាថាដោយអំណាចនៃទានដែលខ្ញុំកាលណាបានធ្វើនេះក៏សូមបួងសួងការជាតិណានាឲ្យមានការឈូកនឹងត្របាទជើងខ្ញុំកាលណានឹងរហូតទោះបីជាខ្ញុំកាលណានឹងកើតនៅទីណាក៏ដោយហើយព្រះវិជ័យគពុទ្ធនឹងក៏អនុមោទនាត្រេកអរសេចក្តីប្រាថ្នារបស់នាងនឹងទៅនាងនឹងដល់ពេលអស់ប្រជួនវាយុនៅក្នុងឋានមនុស្សនឹងទៅក៏បានទៅកើតជាទេពធីតានៅឋានទេវលោកនាងបានកើតជាទេពធីតានឹងនាងដើរទៅណាមកណាគ្រប់ជំហានទាំងអស់គឺការឈូកនឹងផុសមកត្រប្របាទទានាងនឹងរហូតហើយនាងបានកើតជាទេពធីតានឹងអស់បន់កាលណាក៏ចយត់ចុះមកកើតនៅមនុស្សលោកវិញហើយនាងមកកើតនៅមនុស្សលោកនឹងមកកើតជាឧបបាទិកកំណើតញោមឧបបាទិកកំណើតគឺកើតដោយអំណាចបុណ្យមិនមែនកើតនៅក្នុងផ្ទៃមាតានាងកើតនឹងនៅក្នុងការឈូកញោមមកនៅក្នុងការឈូកនៅក្នុងការឈូកហ្មងអូការឈូកដែរកំពុងហើយនាងនឹងមកនៅក្នុងត្របកការឈូកដែលកំពុងនឹងនៅក្នុងស្រះមួយក្បែរជើងភ្នំនៅជើងភ្នំនោះមានតបោះម្នាក់តបោះសំណាក់ធរនៅក្នុងព្រៃភ្នំហ្នឹងហើយព្រឹកមួយតបោះហ្នឹងនិមន្តទៅលោកមុខពលមាត់នៅស្រះហ្នឹងហើយពេលដែរតបោះពលមុខលោកមុខលោកមាត់អីរួចអស់ហើយក៏ក្រឡេកទៅមើលឃើញការជួបកំពុងហ្នឹងយល់ហើយការជួបធម្មតាពេលព្រឹកគឺរីកឯងយល់មកអើពេលព្រឹករីកការឈូកផ្សេងផ្សេងនៅក្នុងស្រះទាំងអស់នោះរីកញោមហើយការឈូកមួយហ្នឹងដែលនាងនៅហ្នឹងអត់រីកនៅកំពុងអញ្ចឹងហើយប៉ុន្តែធំជាងការឈូកផ្សេងផ្សេងកំពុងប៉ុន្តែធំជាងតបោះហ្នឹងឃើញការឈូកចម្លែកអញ្ចឹងក៏កើតការសង្ស័យថាចុះហេតុអ្វីក៏ការឈូកនឹងមិនរីកដោយការឈូកផ្សេងផ្សេងកំពុងអញ្ចឹងហើយធំជាងការឈូកដែលរីកផ្សេងផ្សេងក៏ចុះទៅកាច់ផ្កាឈូកនឹងញោមពេលដែរតបោះហ្នឹងលោកដៃទៅប៉ះការឈូកហ្នឹងការឈូកនឹងរីកញោមគ្រាន់តែប៉ះការឈូកនឹងរីកហើយទៅពេលរីកទៅតបោះមើលឃើញនាងហ្នឹងនឹងតបោះការឈូកហ្នឹងតបោះហ្នឹងស្រឡាញ់ហើយក៏កាច់ការឈូកនឹងមកថ
ារសាទុកនៅក្នុងអាស្រមរឿងហ្នឹងបញ្ជាក់ថាពេលដែលតបហ្នឹងយកនាងមកចិញ្ចឹមនៅក្នុងអាស្រមហ្នឹងស្រាប់តែតបហ្នឹងមានទឹកដោះញោមតែមានទឹកដោះបើមានទឹកដោះតបហ្នឹងចិញ្ចឹមនាងទីរកាហ្នឹងនៅលើតបផ្កាឈូកហ្នឹងហើយចិញ្ចឹមដោយទឹកដោះរបស់គាត់ហ្នឹងហើយទឹកដោះរបស់គាត់គឺការដោយអំណាចនៃបុណ្យរបស់នាងហ្នឹងញោមតបចិញ្ចឹមថែរក្សានាងហ្នឹងគឺពេលដែលការឈូកចាស់ហ្នឹងវាស្វិតស្រពួនទៅក៏ទៅបេះការឈូកថ្មីយកមកឲ្យនាងហ្នឹងនៅលើរបស់ការឈូកហ្នឹងតទៅទៀតអញ្ចឹងញោមណាហើយតបថែរក្សាអញ្ចឹងរហូតដល់នាងហ្នឹងចេះដើរចេះរួតអញ្ចឹងទៅណាញោមណាដល់ពេលនាងហ្នឹងអាយុ15ឆ្នាំមានព្រានព្រៃម្នាក់ព្រានព្រៃគឺអ្នកដើរព្រៃដើម្បីបរបាញ់សត្វណាញោមក៏ប្រទះឃើញនាងហ្នឹងហើយព្រានព្រៃមើលឃើញនាងហ្នឹងស្អាតអូស្អាតដូចទេវតាណារូបរាងពណ៌សម្បល់អីដូចទេវតាខុសពីមនុស្សធម្មតាហើយព្រានព្រៃហ្នឹងក៏គិតថាទៅប្រាប់ដំណឹងហ្នឹងដល់ព្រះជាហើយធម្មតាឃើញស្រីស្អាតមើលទៅដូចមិនសមនឹងមនុស្សធម្មតាតែញោមសមនឹងណានាដែលពូពោះជាមនុស្សធម្មតាអញ្ចឹងព្រានព្រៃហ្នឹងឃើញនាងហ្នឹងស្អាតលើគេលើឯងអញ្ចឹងមាននឹកឃើញតែព្រះរាជាមានព្រះរាជាទេបានសំនឹងនាងហ្នឹងទៅទូលព្រះរាជាព្រះរាជាបានដឹងដំណឹងហ្នឹងហើយក៏មកថ្វាយបង្គំតបហ្នឹងសុំយកនាងហ្នឹងទៅធ្វើរាជាពិសេសនៅលើកំណោកែវញោមណានៅសម័យហ្នឹងគឺថាកែវហ្នឹងកែវមានតម្លៃគឺកសាងវាំងកសាងប្រាសាទអីហ្នឹងគឺគេយកកែវទៅកសាងណាញោមដូចជាសម័យហ្នឹងគេយកកញ្ចក់ទៅកសាងអាគារខ្ពស់ៗអញ្ចឹងណាញោមប៉ុន្តែកែវសម័យហ្នឹងកែវមានតម្លៃមិនកញ្ចក់អញ្ចឹងណាញោមណារបស់គេមានតម្លៃតម្លៃលើសហ្នឹងណាមកមិនដឹងកែវអីឬថាកែវអញ្ចឹងអភិសេកមួយហើយក៏លើកនាងហ្នឹងជាអគ្គមហេសីមានន័យថាជាមហេសីខ្ពស់លើសគេទាំងអស់ជាមហេសីទី1នាងហ្នឹងរស់នៅជាមួយព្រះរាជានៅក្នុងវាំងហ្នឹងហើយក៏មានកัวនាងមានកัวគ្រប់ខែត្រឹមត្រូវអញ្ចឹងទៅក៏ប្រសូតកัวមកប្រសូតកัวមកកូនហ្នឹងក៏ឲ្យឈ្មោះហៅថាបតុមមរាជកុមារឲ្យឈ្មោះហៅថាបតុមមរាជកុមារហើយពេលដែលនាងប្រសូតកัวបតុមមរាជកុមារហ្នឹងនាងប្រសូតធម្មតាដូចយើងអញ្ចឹងប៉ុន្តែនាងមានកូន499ផ្សេងទៀតប្រសូតតាមរោមរបស់នាងប្រសូតតាមរោមរបស់នាងអញ្ចឹងកូនមួយឈ្មោះបតុមរាជកុមារប្រសូតធម្មតាដូចយើង
ហើយកូន499ទៀតនោះបសោតតាមរោមរបស់នាងបុតរបស់នាងនឹងសរុបទាំងអស់500យល់មក1បសោតតាមធម្មតាហើយ499បសោតតាមរោមរបស់នាងអញ្ចឹងទាំងអស់500ហើយបុតនឹងសារប្រុសៗយល់អត់មានស្រីសារប្រុសទេកូនទាំងអស់ហ្នឹងអត់មានឈឺថ្កាត់ស្លាប់អីមួយណាទេញោមរស់ទាំងអស់ទាំង500ហ្នឹងអាយុ15ឆ្នាំញោមដល់អាយុ15ឆ្នាំហ្នឹងកូនទាំងអស់ទាំង500ហ្នឹងក៏នាំគ្នាទៅលេងស្រះបោកករណីទៅលេងទឹកញោមបោកទៅលេងទឹកនៅស្រះបោកករណីស្រះហ្នឹងមានសម្បូរទៅដោយការឈូកស្អាតអីញោមបោកការឈូកស្អាតណារីស្គូស្គីនៅពេលហ្នឹងពេលនៅស្រះហ្នឹងហើយពេលដែលកូនទាំងអស់ហ្នឹងលេងទឹកស្រះបោកករណីហ្នឹងទាំងអស់គ្នាមើលឃើញការជួបញោមមើលឃើញការជួបទាំងអស់គ្នាហើយឃើញយ៉ាងម៉េចការជួបហ្នឹងរីកហើយញោមហ៎ហើយពេលរីកទៅផ្លោកស្វាត់ស្រពូនរុះរោយបាត់ទៅហើយញោមដាច់លើទឹកហ្នឹងដើមឡើយរីកស្អាតល្អហើយក្រោយមកទៀតមកស្វឹកស្រពូនហើយក៏បាក់ធ្លាក់នៅលើទឹកទៅឃើញផ្កាឈូកអញ្ចឹងមិនមែនគ្រាន់តែឃើញអញ្ចឹងគឺឃើញនៅក្នុងការពិចារណាធម៌ញោមណាពិចារណាធម៌យ៉ាងម៉េចចានាធម៌យ៉ាងម៉េចមិនញោមណាអត់ឡើងថាធម៌សម្រាប់ធម៌ទៅនឹងឯងនឹងយកធម៌ឯងមកពិចារណាកាត់ចាស់ឈឺស្លាប់ធម៌3នោះតែអ្នកណាចាស់ក៏មគ្គសាស្ត្រដល់ណាមួយមគ្គសាស្ត្រអឺរខំក៏ធម៌ដែលកូនទាំងអស់ហ្នឹងឃើញហើយយកមកពិចារណាគឺធម៌ត្រៃលក្ខណ៍នេះញោមធម៌ត្រៃលក្ខណ៍ហ្នឹងអាត្មាលើកឡើងតាំងដើមជាប់នឹងរឿងញោមហ៊ានហ្នឹងគឺប្រត្រៃលក្ខណ៍ហ្នឹងញោមការឈុះដែលរីកស្វត្តសពូនហើយក៏បាក់ធ្លាក់ទៅហ្នឹងគឺប្រត្រៃលក្ខណ៍ហ្នឹងឯងញោមណាគឺឃើញព្រះធម៌យកប្រត្រៃលក្ខណ៍ហ្នឹងមកពិចារណាញោមគឺយកអនិច្ចំយកទុក្ខានយកអនត្តាមកពិចារណាគាត់ឃើញធម៌ត្រៃលក្ខណ៍អញ្ចឹងទាំងអស់គ្នាញោមក៏បានសម្រេចធម៌ញោមសម្រេចធម៌ក៏បានសម្រេចធម៌ចន់ពោះណាញោម500បានសម្រេចធម៌ចន់ពោះទាំង500ឃើញធម៌ទាំងអស់គ្នាញោមម្ដាយនេះតែពេលស្លាប់ពីពេលនោះទៅញោមបើស្លាប់ពីពេលនោះទៅបានកើតជាមនុស្សហើយនៅក្នុងពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធព្រមទូលយើងគឺព្រះសម្ណាក់គោដំរបស់យើងរាល់ថ្ងៃហ្នឹងគឺនាងនឹងបានកើតជានាងអបលវណ្ណាធិរីគឺថានាងនៅក្នុងធម៌នាងនៅក្នុងបុណ្យបានជួបប្រពន្ធបានជួបព្រះធម៌បានជួបព្រះសង្ឃរហូតដល់បានសម្រេចធម៌ញោមណាកូនទាំង500ហ្នឹងគឺកើតអំពីបុណ្យរបស់នាងណាញោមណាកើតអំពីបុណ្យរបស់នាង
គឺនាងបានខ្ចប់លេខ500ហ្នឹងញោមនាងបានខ្ចប់លេខ500គ្រាប់ហ្នឹងញោមនាងនឹងរាប់គ្រាប់ទៀតណារាប់លេខ500នាងរាប់គ្រាប់លេខហ្នឹង500ហើយខ្ចប់នឹងសាច់ឈូកហ្នឹងហើយយកទៅដាក់បាតព្រះបច្ចេកពុនហ្នឹងញោមដោយអំណាចលេខ500ហ្នឹងបានទៅជាកូន500នាងរាប់បាត700បានតែកូន500ហើយយើងស្ដាប់រឿងទៅចម្លែកខ្ញុំចម្លែកខ្លាចតតែស្ដាប់ចម្លែកទៅខ្ញុំជឿជឿកូនបើមិនជឿណាខ្ញុំអត់ចាំទេតែបានស្ដាប់បើណាខ្ញុំជឿទាំងអស់ខ្ញុំហ่ะបើមិននិយាយអត់ព្រះធ្វើអត់កុហកផងមើលឃើញព្រះអត់ព្រះយើងធ្វើតាមមានថ្ងៃទៅតាមដល់ធោះព្រះអញ្ចឹងយើងស្ដាប់ទៅយើងមើលទៀតដល់ខ្លាដល់ខ្លួនគឺទទួលតោះអត់បែរមួយដែរទេអាស្រ័យអីតែជឿជឿអស់ខ្លួនខ្លួនតែតែតាមផងព្រះអីនោះក៏រឿងហ្នឹងនិយាយពីអីញោមមកស្រុកស្រីក្រៃមកនិយាយរឿងមកចប់ហើយឲ្យញោមស្រុកខ្ញុំស្ដាប់បានរឿងយ៉ាងណាស្រុកស្រីក្រៃធម៌និយាយពីស្អីត្រៃលក្ខធម៌និយាយអំពីការធ្វើទៀនណាញោមណាពីការធ្វើទៀនអ្វីអ្វីដែលនាងបទុមអដែងបានដោយអំណាចនៃការធ្វើទៀនរបស់នាងហើយអានិសង្ឃនៃទេយទៀនរបស់នាងចំពោះព្រះបច្ចេកពុទ្ធចឹងមែនអត់ញោមមានកូន500ក៏ដោយសារទេយទៀនរបស់នាងមានផ្កាឈូកត្រជើងរបស់នាងនៅទីណាដែលនាងកើតហ្នឹងក៏ដោយសារការធ្វើទៀនរបស់នាងបានអានិសង្ឃទៅកើតជាទេពធីតាមកកើតជាមនុស្សលោករហូតដល់ទីបំផុតបានជួបពុទ្ធធម៌ប្រសង់បានសម្រេចធម៌ក៏ដោយទៀនរបស់នាងណាញោមទៀនរបស់នាងយ៉ាងម៉េចកូនរបស់នាង500កាត់មកដោយសារលេខ500ឃើញមកការឈូកដែលត្រជើងនាងគ្រប់ភពដែលនាងកើតក៏ដោយសារលេខការឈូកដែលនាងបានដាក់ទៀន
Thank you.